តតតជម្រាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ការឲ្យតម្រុយនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2026ខ្ញុំបាទ admin ហើយមុននឹងចូលទៅការឲ្យតម្រុយ admin សូមចិត្តបងប្អូនអរគ្នាឲ្យចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានការឲ្យតម្រុយថ្មីថ្មីហើយសម្រាប់អ្នកដែល Subscribe រួចហើយកុំភ្លេចចុច Like ចុច Share ម្នាក់មួយមកដើម្បីឲ្យកម្លាំងចិត្ត admin ណាបងប្អូនហើយមិនបាច់ចាំពេលយូរទេយើងចាំមើលទាំងអស់គ្នាយើងមើលដើម្បីដល់គ្នាយើងមិនបាច់ទៀងទាត់អីទេតោះតោះតោះ អត់ដោយសារអីដោយសារ admin បញ្ញាប់ដែរហ្នឹងណាបងប្អូននេះគឺជាថ្ងៃទី9 9ខែកុម្ភៈឆ្នាំ2026បងប្អូនអឺហើយ admin នឹងសេលេខតូចដូចតទៅចាំមកផ្លែបងប្អូនគ្នាតតបងប្អូនគ្នាលើអាលេខដែលនេះគឺយើងលេខតូចយើងនេះគឺយើងមាន47 32 37 45បងប្អូនអឺ47 32 37 45យើងមិនបាច់លេងយកកូនយកអីណាបងប្អូនគ្នាលេងដាក់តដាក់មេត្រីត្រីយកហ្មងទៅបងប្អូន A B C D ហើយលេខអូសយើងវិញគឺយើងមានតនេះបងប្អូនគ្នាចាំមកផ្លេតបងប្អូនលេខអូសវិញគឺយើងមាន40ហើយនឹងអូសខ្ទង់30អូសខ្ទង់40ហើយនឹងអូសខ្ទង់30បងប្អូនអឺ admin ឬយកខ្ទង់40ដែរទេព្រោះអី admin គិតថាថ្ងៃស្អែកអាចនឹងចេញ40តោះតោះបងប្អូនយើងចាំមើលទាំងអស់គ្នាលេខធំយើងចាំមកផ្លេបងប្អូនតោះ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 យើងចាំមកផ្លេបងប្អូនអរគ្នាយើងចាំអត់មើលទាំងអស់គ្នាលេខរបស់ធំយើងគឺយើងមាន324 476ហើយនិង358 324 476 358ហើយលេខហ្នឹងហើយ3លេខហ្នឹងគឺយើងលេងកូនណាបងប្អូនយើងលេងកូនទៅមិនបាច់លេងដាក់អត់កូនអីទេបងប្អូនដោយសារអីដោយសារតាយើងដាក់ចឹងទៅវាភាគរយតិចណាស់ដែលឆាច់ត្រូវហ៎បងប្អូនហើយលេងកូនហ្មងទៅបងប្អូនអរគ្នាហើយតម្រុយហ្នឹងគឺយើងអាចលេងបានដល់ម៉ោង4ម៉ោង6បងប្អូន admin ចង់ឲ្យបងប្អូនអរគ្នាចាក់នៅម៉ោង4និងម៉ោង6បងប្អូនហើយការឲ្យតម្រុយនៅថ្ងៃទី9ខែកុម្ភៈនេះក៏បានចូលដល់ទីបញ្ចប់ដែរបងប្អូនអរគ្នា admin សូមអរគុណច្រើនទៅកាន់បងប្អូនដែលបានចុច like ចុច Subscribe ឲ្យម្នាក់មួយបងប្អូនអរគ្នាហើយយើងនឹងមកជួបគ្នានៅម៉ោងក្រោយៗទៀតបងប្អូន